ស yeah. ួស្តីអ្នកអានអស្ចារ្យមកកពសម្លាប់មកវិញជាមួយនឹងវីដេអូថ្មីវីដេអូនេះខ្ញុំគិតថាជាដំណឹងដែលល្អមែនតើសម្រាប់អ្នកភ្នាក់ងារយើងគាត់ដែរជាអ្នកធ្វើ YouTube ណាព្រោះកាលពីពីរថ្ងៃមុនខ្ញុំបានអាប់ដេតតែកតជាមួយនឹងប្រតិកម្មនៅលើ YouTube អឺចាប់ដើមឡើងមកវិញបន្តបន្តហើយដែលមិនមែនជាប្រតិកម្មនៅលើវីដេអូប៉ុន្តែថ្ងៃនេះគឺខ្ញុំមកអាប់ដេតពីប្រតិកម្មនៅលើវីដេអូអឺខ្ញុំគិតថាវាអាចទាំងដែរដែលអាចទៅខ្ញុំបើកមើលទៅខ្ញុំឃើញ traffic ណាមួយខ្ញុំឃើញលោកគ្រូច័ន្ទវាសនាគាត់ផុសផង អ <laughs> ញ្ចឹងនេះគឺជាអ្វីដែលចង់ចែកម릿សម្រាប់អ្នកទាំងអស់គ្នាហើយយើងមកធ្វើការ find out ទាំងអស់គ្នាថាតើអពាណិជ្ជកម្មនៅលើ YouTube សម្រាប់ប្រទេសកម្ពុជារបស់យើងបានដើរវិញនៅអាចឲ្យអ្នកដែលគាត់ធ្វើ YouTube គាត់អាចរកចំណូលបានវិញហាក់រិននៅអញ្ចឹងយើងទៅ find out ទាំងអស់គ្នាយ៉ាអញ្ចឹងទីមួយអីរឿងកាត់សម្ពាត់ដែលខ្ញុំបានប្រាប់អ្នកទាំងអស់នេះកន្លងមកនោះគឺយើងឃើញយ៉ាងខ្លៃ YouTube នេះគឺមានអក្សរ KX នៅខាងលើយ៉ាហើយបន្ទាប់មកនៅត្រង់ចំណុចអ ខាងវីដេអូនេះគឺយើងមានឃើញអេដបែបនេះឬមកនៅលើទូរស័ព្ទក៏យើងឃើញដែរយ៉ាហើយនៅពេលដែលយើង플레이ទៅកាន់ចម្រៀងឬមកក៏플레이ទៅកាន់វីដេអូណាមួយក៏វានឹងឃើញអេដបែបហ្នឹងដែរប៉ុន្តែវាអត់តន់ឃើញអាបតតអឺកំហំកំហំកន្លែងអេដនេះវាអត់តន់ឃើញបតតកំហំកំហំកន្លែងអេដនេះហើយនេះអោយយើងឃើញអេដនៅខាងគៀននេះយ៉ាអញ្ចឹងនិយាយទៅ ፋ ញអ out ទាំងអស់នេះតើយើងត្រូវថ្មីមើលទៅលើ traffic ຫມົດដើម្បីឲ្យដឹងថា YouTube ហ្នឹង អឺអាចឲ្យប្រទេសខ្មែរយើងរលុយបានវិញនៅហើយវីដេអូមួយនេះខ្ញុំគិតថាអ្នកនរនេះមិនងមិនរំលងទេមើលមើលជាទាំងអស់នេះហើយយើងអត់មើលទាំងអស់នេះអញ្ចឹងនេះជាវីដេអូមួយរបស់ខ្ញុំបែខ្ញុំនឹងបើកទៅលឺអានលីតិករបស់វាចាយើង check up មើលទាំងអស់នេះយើង check up មើលទាំងអស់នេះយកចង់វីដេអូនេះគឺវីដេអូមួយដែលខ្ញុំបានតើផុសតាមតើផុសបានបើជាមួយថ្ងៃទេយកតាំងពីថ្ងៃនេះជាមួយថ្ងៃទេអញ្ចឹងខ្ញុំចូលមកការអានលីតិកហ្នឹងហើយអឺ យើងមើលកន្លែង revenue យើងមើលកន្លែង event បន្ទាប់មកយើងឆាច់ Cmo ចាច់ Cmo ហើយយើងមើលតើល Geography និយាយយើងមើលតើ Geography នេះអ្នកនរអនចឹងនេះគេជា view ដែលមកពីខ្មែរវិញយើងគឺមានចំនួន4000 view ហើយយើងមើលពី revenue បើវាពីចំនួនដែលយើងអាចរកបានតាមានមានពីខ្មែរមកអត់ដោយ Spawn ពេលនេះគឺយើងឃើញថានៅយើងបាន70%នេះបាន70%អ្នកនរបាន70%នេះ អញ្ចឹងបានន័យថាអឺនៅខ្មែរយើងមានសង្ឃឹមហីគឺអាចចំណូលបានត្រឡប់មកវិញដោយដើមដោយនឹងពីមុនពីព្រោះថា traffic អឺបាន YouTube បានតម្លាក់លុយឲ្យមកវិញហើយអញ្ចឹង traffic នៅខ្មែរយើងចាប់ដើមដើរហើយអញ្ចឹងនេះគឺជាដំណឹងដែលល្អមួយសម្រាប់អ្នកទាំងអស់គ្នានៅក្នុងការចាប់ដើមធ្វើ Channel YouTube នៅក្នុងការអាចរកចំណូលបានពី YouTube ហើយខ្ញុំនៅតែ recommend អ្នកទាំងអស់គ្នា អឺធ្វើ content គាត់តែធ្វើ content ដែលជា original content របស់ខ្លួនឯងបានបានយូរអង្វែងពីព្រោះថាកាលណាណិញតែបន្តការយក content គេមកធ្វើទៀតទីមួយណិញនេះធ្វើឲ្យអឺអាចនឹងវាប៉ះពាល់ដល់ប្រទេសយើងក៏ប៉ុងទៅតាមរបបបែបហ្នឹងគឺយើង fix នៅក្នុងអា content នៅក្នុងប្រទេសយើងហ្នឹងហើយអឺ វាអាចឲ្យយើងមិនអាចរកចំណូលបាន YouTube content ទាំងហ្នឹងពីព្រោះមុនក្រោយគេកំពុងតែចាប់បានអ្នកនរគ្នាអញ្ចឹងយើង build up community យើងទាំងនរគ្នាដល់ចាប់ដើមធ្វើ content រៀងខ្លួនទៅណាគេដែលគាត់ទ្នេរគាត់អត់មានឯធ្វើឬមកគាត់ពេលដែលគាត់ទ្នេរពីការងារគាត់អាចមិនឆ្លៀតធ្វើ YouTube ធ្វើអីបានអញ្ចឹងទៅក៏យើងអាចជួយរកចំណូលឲ្យយើងបានមួយផ្នែកដែរអ្នកនរគ្នាហើយខ្ញុំគិតថាព័ត៌មាននេះគឺអាចនឹងបើកជាផ្លូវការឆាឆាប់នេះហើយពីព្រោះថាដំណឹងនៃខ្ញុំបានគឺបានពីខាង អព្ភជ្រូនគាត់ប្រហែលខ្លះខ្លះតែកតនជាមួយនឹងខាងទូតអเมริกาខាងរដ្ឋាភិបាលរបស់យើងគាត់ក៏ប្រហែលតែស្វាស្វាយដែរនិយាយខ្ញុំជឿគាត់ក៏ប្រហែលធ្វើការនៅលើនឹងដែរអញ្ចឹងខ្ញុំសង្ឃឹមថាខ្ញុំនឹងមានតំណែងល្អសម្រាប់នៅឆ្នាំឆាប់ឆាប់នេះហើយតំណែងមួយនេះយើងអាចនិយាយថា99%ហើយដែលយើងអាចនឹង velop ត្រឡប់មករដ្ឋសភីបដើមវិញយើងនឹងអាចរកបានចំណុចដូចពីមុនវិញអ្នកទាំងអស់នេះដែលអាចតែយើងឃើញ traffic នៅផ្លែបាយហើយអញ្ចឹងអត់មានអីច្រើនទេវីដេអូមួយនេះគ្រាន់តែជាវីដេអូដើម្បីជំរាបជូនអ្នកទាំង ហ uh, to yeah. like, ើយឲ្យយើងអបអរទាំងអស់គ្នាយ៉ាអរឃើញអញ្ចឹងគឺរឹករីមែនតើប៉ុណ្ណឹង YouTube យើងគឺចាប់ដើមមកវិញបដាបដាហើយអ َن វ៉េអរគុណដល់រ៉ានីសម្រាប់ការទស្សនាវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូបន្តបន្តទៀត